សួស្តីទាំងអស់គ្នាបាទយើងវិលត្រឡប់មកជួបគ្នាក្នុងវីដេអូថ្មីមួយទៀតហើយគឺយើងបានបែកគ្នាមករយៈធំដោយសារតែខ្ញុំរវល់ខ្លាំងពេកហើយឥឡូវនេះគឺពេលព្រឹកខ្ញុំច្រូតស្មៅហើយហើយក៏ចង់ឲ្យអ្នកទាំងអស់គ្នាបានឃើញនៅទិដ្ឋភាពបាទជុំវិញផ្ទះខ្ញុំតើវាយ៉ាងណាអ្នកទាំងអស់គ្នាបច្ចុប្បន្នឃើញហើយគឺខាងក្រោយខ្នងខ្ញុំហ្នឹងគឺទឹកបាទខ្ញុំចាប់ឲ្យឃើញទឹកបាទអ្នកទាំងអស់គ្នាឃើញហើយគឺទឹកលិចលហោលហាវហើយហើយនៅខាងក្រោយខ្នងហ្នឹងកាលមុនគឺវាស្រែតែដល់ពេលឥឡូវហ្នឹងគឺលិចអស់ហើយគឺសិតតែទឹកហ្មងទឹកឡើងថាវាលហោលហាវសិតតែទឹកមើលយើងមើលទៅឃើញតែទឹកអត់មានឃើញអីទេសម្បីតែការស្វាយនៅក្រោយខ្នងខ្ញុំហ្នឹងក៏លិចទឹកខ្លះអត់ដែរការឈប់នៅនោះបាទហ្នឹងហើយអ្នកនរគ្នាឥឡូវនេះគឺខ្ញុំកំពុងដើរយួរដងសម្បីយកផ្ទះហើយអញ្ចឹងហើយកន្លែងហ្នឹងថាជារឿងញ័រខ្លាំងតិចហើយដោយសារតែខ្ញុំមិនមានដៃទុកនឹងហ្នឹងទេនេះខ្ញុំយួរដងដៃម្ខាងយួរដងហើយដៃម្ខាងគឺកាន់អីវ៉ាន់ច្រើនឥឡូវខ្ញុំបានមកដល់ទុកហើយនៅក្រៅខ្នងខ្ញុំនេះបាទឃើញហើយផ្លូវទៅផ្ទះខ្ញុំគឺផ្លូវទៅផ្ទះធំខ្ញុំគឺលិចទឹកហើយអញ្ចឹងមានតែជិះទុកឥឡូវយកដងមកដាក់លើទុកសិនមកនេះហើយឃើញហើយទឹកលិចហើយផ្លូវអត់កាមេរ៉ាបន្ថែមទៀតឥឡូវនេះគឺខ្ញុំមកបាយទឹកទូកទេយើងទៅបាយទឹកទូកសិនថ្ងៃនេះអរគុណឥឡូវគឺយើងបានបាយទឹកទូករួចរាល់ហើយចាំយើងចេញដំណើរទៀតហើយអាចទៅខែអាចទៅបាយដែរទៅទៅអ្នកនរអ្នកនរតែកូនស្វាយខ្ញុំក៏លេចអស់ដែរតែមកកូនស្វាយខាងហ្នឹងកូនស្វាយខាងនេះក៏លេចដែរតែមិនតែចំការខ្ញុំមួយទេដែលលេចចំការគេនៅចិត្តហ្នឹងក៏លេចដែរThank you.
ដល់ពីខ្ញុំបានមកដល់គោកហើយមកដល់ខាងមកខាងទៀតមានគោកទេអើចាំនោះនេះឃើញហើយសាលារៀនសាលារៀនកូលេចទឹកដែរសាលារៀននៅខាងនោះអើអើអង្គុយបងមើលតាមបងនឹងថ្ងៃទាំងអស់គ្នាគឺក្នុងវីដេអូហ្នឹងអត់មានអ្វីដែលជាសាច់រឿងសំខាន់ទេគឺខ្ញុំគ្រាន់តែថតលេងពីសកម្មភាពប្រចាំថ្ងៃរបស់ខ្ញុំនៅពេលភាសាហ្នឹងគឺគាត់ទឹកលិចមិនខ្មិចវាបាក់មិនសម្រាប់ជីវិតអ្នកដែលគាត់នៅខាងជនបទនៅខាងស្រុកកលេហ្នឹងនៅតំបន់ខ្ញុំប៉ុណ្ណឹងបើនៅខាងតំបន់ស្រុកខាងកើតនោះហ្នឹងទៀតហើយតាចាប់ដើមដល់ខែ7ហ្នឹងគឺដឹងតែជីកទូករហូតតដល់ខែ10ជាង10ឬក៏11គឺជីកទូករហូតស្មារតីលេងតែលេងតែបាត់ហើយក៏សូមខិតតែភេទទូកផងដោយសារតែអាចជាអត់សូវច្បាស់ទេខ្យល់ក៏រីកខ្យល់ហើយនៅចិត្តវត្តទៀតអញ្ចឹងប្លង់មីក្រូខ្លាំងមែនតើអញ្ចឹងក៏សូមជម្រាបលាអ្នកទាំងអស់គ្នាបាយបាយ។